Ok, swakum bộ phận này mà can video thay mấy người cái nhung miền iPhone series chat vô mà tranh lại can bộ phận này để Apple ao việc tới chia bạn đặt việc tới chia và top brand hơi xem Apple nó không năm pi pon về nàyហើយសម្រាប់ iPhone 4 នេះគឺយើងមាន2គ្រឿងតែម្ដងគឺមាន iPhone 4 ក៏ដូចជា iPhone 4S សម្រាប់ iPhone 4S គឺយើងមើលទៅលើនេះបងប្អូនទាំងនេះគឺវាមានឆ្នូតខ្មៅកន្លែងកែមនេះហើយសម្រាប់ iPhone 4គឺវានៅខាងលើនិងគូតក្រោមសំទោសគឺក្របនេះបាទអញ្ចឹងតើតើជាមួយនឹង iPhone គឺជាទូរស័ព្ទមួយដែលល្អហើយសម្រាប់ទូរស័ព្ទមួយដែលគេហៅថា privacy ខ្ពស់ហើយសម្រាប់ iPhone 4នេះគឺជាទូរស័ព្ទដែលជាអនុស្សាវរីយ៍ធំបំផុតសម្រាប់បងប្អូនមួយចំនួនធំតែម្ដងដែលធ្លាប់ប្រើប្រាស់ទៅលើ iPhone 4នេះដោយសារតែវាគឺជាប្រភេទម៉ាស៊ីនដែលដំណើរការល្អមែនទែនទាំង software ទាំងរូបរាងរបស់វាក៏ដូចជា material ដែលគេផលិតនៅលើ iPhone 4នេះសម្រាប់ iPhone 4ខ្ញុំនៅតែពេញចិត្តទៅលើរូបរាងរបស់វាតាន់មែនទែនតួនេះគឺជាប្រភេទដែកដែលល្អមួយដែលវារឹងមាំមែនទែនសម្រាប់ការការពារទៅលើទូរស័ព្ទមិនងាយបញ្ហាទេហើយអានេះគឺជាកម្រាស់ខ្នងក្រោយអានេះគឺជាកម្រាស់អេក្រង់អញ្ចឹងតើតើជាមួយនឹងការរចនារូបរាងគឺខ្ញុំគិតថាវា premium មែនទែនសម្រាប់ iPhone 4កាលពី10ឆ្នាំមុនហើយបើយើងនិយាយអំពីការផលិតរបស់ Apple វិញគឺមិនដឹងថាយកអីមកគិតទេជាង10ឆ្នាំមុនបងប្អូនអរគ្នាគឺអែមែនទែនហើយចំពោះទូរស័ព្ទនេះគឺនៅប្រើបានគ្រាន់តែយើងអាចបានបញ្ចូលថ្មហើយពាក់ព័ន្ធជាមួយនឹង iPhone 4នេះផងដែរគឺមកដល់ពេលបច្ចុប្បន្ននេះវាលែងមានតម្លៃនៅលើទីផ្សារទៅហើយដោយសារតែបងប្អូនមួយចំនួនគឺសឹងតែថាឈប់ប្រើឯអ្នកខ្លះតែគ្រាន់តែនៅមានបងប្អូនខ្លះគាត់ចង់រំលឹកអនុស្សាវរីយ៍អញ្ចឹងទៅគាត់ទិញទុកឬក៏មានបងប្អូនខ្លះទៀតគាត់ធ្វើការទិញដើម្បី generate ដាក់ game អីចឹងទៅសម្រាប់ iPhone 4នេះបើនិយាយអំពីអនុស្សាវរីយ៍ការជំនាន់ជាង10ឆ្នាំមុនគឺយើងទិញវាប្រើប្រាស់ 3G បានបូករួមជាមួយនឹងការប្រើប្រាស់ទៅលើ Facebook ក៏ដូចជា YouTube អីបានហើយសម្រាប់ iPhone 4ហើយកាមេរ៉ារបស់វាខាងក្រោយនេះដែលទំហំត្រឹម7 megapixel នេះក៏ថតបានច្បាស់អែមគួរសមដែរសម្រាប់ទូរស័ព្ទហ្នឹងហើយយើងមាន flash light មួយគ្រាប់ផងដែរទូចមួយបាទដែលវាជួយធ្វើជាគេហៅថាពិលមួយដែលដំណើរការលយមែនទែននៅពេលគេ call មកជាពិសេសគឺទៅលើ sound របស់ iPhone នឹងតែម្ដងដែលជំនាន់នោះគឺនៅពេលយើងចាប់កាន់ iPhone ភ្លាមគឺមានអារម្មណ៍ថាវារបស់ដែលថ្លៃរបស់ដែលពេលខ្លះសូម្បីតែយើងប្រើប្រាស់វាទៅគឺលយមែនទេអាជំនាន់ហ្នឹងយើងពិបាកនៅក្នុងការពណ៌នេះមែនទែនហើយសម្រាប់ iPhone 4នេះផងដែរគឺខ្ញុំធ្លាប់បានប្រើប្រាស់នៅក្នុងឆ្នាំ2014ក៏ដូចជា2015ហើយជំនាន់ហ្នឹងនៅពេលវាចេញបាន3-4-5ឆ្នាំហើយគឺតម្លៃរៀងធូរតិចហើយយើងអាចធ្វើការពិចារណាបានក៏ប៉ុន្តែសម្រាប់ជំនាន់ហ្នឹងមកគិតមកដល់ឥឡូវបើសិនជាយើងគិតថា$200ជំនាន់នោះគឺវាថ្លៃមែនទែនស្មើនឹង$500ឥឡូវហើយ$500-600នៅក្នុងពេលបច្ចុប្បន្ននេះហើយសម្រាប់ iPhone 4នេះផងដែរគឺរូបរាងវានៅស្អាតបំផុតនេះអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹង iPhone មិនថាស៊េរី iPhone 4 ទេ iPhone 5 iPhone 6 iPhone 7 iPhone 8ឬក៏ iPhone 9បងប្អូនទាំងគ្នាអាចជួយការតាក់ទងតាមរយៈ Telegram ដែលខ្ញុំដាក់នៅ description បានហើយចំពោះ iPhone 4នេះគឺខ្ញុំគ្រាន់តែមកចែកម្លែកតាក់ទងជាមួយនឹងរូបរាងរបស់វាតែប៉ុណ្ណោះវីដេអូនេះគឺមានប៉ុណ្ណឹងបាទអរគុណសម្រាប់ការបានទស្សនាវីដេអូនេះយើងនឹងជួបគ្នាសាជាថ្មីនៅវីដេអូក្រោយ